វាផ្សព្វផ្សាយមិនដែលនិយមតាមដានស្ដាប់ព្រមមាននឹងចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាលោកពេជ្រស្រស់បញ្ជាក់ថាក្រុមក្មេងទំនើងទាំង4នាក់នឹងត្រូវជាប់ពន្ធនាគារយ៉ាងហោចណាស់ក៏2ខែដែរបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបបាទពាក់ព័ន្ធជាមួយនឹងរឿងរ៉ាវនៅពេលកន្លងមកបាទរវាងយុវតីទាំង4រូបបាទដែលជាក្មេងជើងកាងដ៏ល្បីនៅក្នុងបាទប្រទេសរបស់យើងនៅពេលថ្មីថ្មីនេះកំពុងតែទទួលបាននៅចំណាប់អារម្មណ៍យ៉ាងខ្លាំងបាទជាពិសេសបាទសិស្សទាំង4នាក់នេះ3នាក់មកពីសាលាបាទនៅវិទ្យាល័យទួនហ្វាបាទម្នាក់គឺនៅវិទ្យាល័យបាទហ៊ុនសែនប៊ុនរ៉ានីបាទផ្សារដើមស្កូវនៅពេលថ្មីថ្មីនេះកំពុងតែផ្ទុះនៅប្រតិកម្មក៏ដូចជាចំណាប់អារម្មណ៍យ៉ាងខ្លាំងចំពោះមហាជនបាននឹងចំពោះចំណាត់ការរបស់បាទតុលាការនៅក្នុងនោះផងដែរលោកពេជ្រស្រស់ដែលគេស្គាល់ថាជាសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះនឹងផ្ដល់យោបល់បាទមកពីគណៈបកយុវជនកម្ពុជាលោកបានអះអាងថាអនិច្ចជនក៏ដោយបាទក៏មានច្បាប់ដែរបាទពីព្រោះថាអនិច្ចជនមានច្បាប់របស់អនិច្ចជនបាទមនុស្សពេញវ័យមានច្បាប់មនុស្សពេញវ័យដូច្នេះបើទោះបីជាគេបើក្រោមអាយុ18ឆ្នាំក៏ដោយបើក៏ត្រូវមានទោសទណ្ឌដែរប៉ុន្តែគ្រាន់តែទោសទណ្ឌរបស់គេបើមានលក្ខណៈស្រាលជាងទោសទណ្ឌរបស់មនុស្សជាងមនុស្សពេញវ័យបើសិនជាគ្មានច្បាប់បើគ្រប់គ្រងរបស់បើមនុស្សមិនទាន់ពេញវ័យទេគេអាចនឹងប្រព្រឹត្តបទល្មើសផ្សេងៗបើដោយតាមចិត្តរបស់គេបានជាយថាហេតុនៅក្នុងនោះផងដែរលោកពេជ្រស្រស់បានលើកឡើងថាបើពួកគេទាំង4នាក់បើអាចនឹងជាប់ពន្ធនាគារយ៉ាងហោចណាស់បើក៏2ខែដែរបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like យុវតីទាំង4រូបនឹងត្រូវបានឃុំខ្លួនបណ្ដោះអាសន្នយ៉ាងហោចណាស់ក៏2ខែដែរនេះបើសិនខាងព្រះរាជអាជ្ញាមានឆន្ទៈអនុវត្តច្បាប់ឲ្យស្មើភាពយុត្តិធម៌បើយោងទៅតាមក្រមនីតិវិធីព្រហ្មទណ្ឌបាននៃព្រះរាជាណាចក្រកម្ពុជារបស់យើងសូមស្ដាប់ក្រមព្រហ្មទណ្ឌបាទតទៅមាត្រា214បាទជារវេលានៃការឃុំខ្លួនបាទបណ្ដោះអាសន្ននៅក្នុងបាទបទមជ្ឈិមតាក់ទងជាមួយនឹងអនិច្ចជនបាទមានអាយុចាប់ពី14ឆ្នាំដល់18ឆ្នាំបាទចំពោះអនិច្ចជនអាយុបាទចាប់ពី14ឆ្នាំដល់18ឆ្នាំនឹងត្រូវចោទប្រកាន់បាទពីបទមជ្ឈិមបាទទេរវេលាឃុំខ្លួនបណ្ដោះអាសន្នមានដូចតទៅនេះ1. ឃុំខ្លួនបណ្ដោះអាសន្នគឺមិនអាចលើកពី2ខែបានទេបើកាលណាអនិច្ចជនមានអាយុតិចជាង16ឆ្នាំ 2. ឃុំខ្លួនបណ្ដោះអាសន្នបើគឺមិនអាចលើកពី4ខែបានទេបើកាលណាអនិច្ចជនបើមានអាយុចាប់ពី16ឆ្នាំដល់18ឆ្នាំបើធរៈវេលាការឃុំខ្លួនបណ្ដោះអាសន្នតាមចំណុចទី1និងចំណុចទី2ខាងលើនេះបើមិនត្រូវលើកពីពាក់កណ្ដាលនៃបាទអបបរមានៃតូដែលច្បាប់បានកំណត់សម្រាប់អនិច្ចជននោះឡើយនៅព្រឹកស្អែកនេះបាទលោកពេជ្រស្រស់នឹងផ្ញើលិខិតមួយជូនលោករដ្ឋមន្ត្រីក្រសួងយុតិធម៌ដើម្បីជំរុញនឹងការអនុវត្តច្បាប់ឲ្យបានតឹងរឹងនឹងដំណាភៀមនឹងយុតិធម៌បំផុតចំពោះជនរងគ្រោះគឺដើម្បីបាទធានាឲ្យបាននៅការស្មារតីគ្នា
គឺដើម្បីធានាបាននៅសង្គមស្អាតស្អំហើយខ្ញុំនឹងមិនផ្ញើលិខិតបាទជូនទៅព្រះរាជអាជ្ញានោះទេដោយសារតែរដ្ឋមន្ត្រីក្រសួងយុត្តិធម៌មានសិទ្ធិប្តឹងអន្តរាគមដើម្បីព្រះរាជអាជ្ញាអនុវត្តនីតិវិធីនេះច្បាប់លោកពេជ្រស្រស់នៅថ្ងៃទី19ខែ1ឆ្នាំ2020នេះបាទនេះគឺជាការលើកឡើងរបស់បាទសមាជិកឧត្តមក្រុមប្រឹក្សាពិគ្រោះបាទនឹងផ្ដល់យោបល់បាទដូច្នេះយើងប្រកាសជាបានជ្រាបបាទអនិកជនក៏គេមានច្បាប់របស់អនិកជនដែរបាទចាប់ពី14ឆ្នាំដល់18ឆ្នាំបាទគេអាចជាប់ពន្ធនាគារបានហើយបាទចាប់ពី2ខែរហូតទៅដល់4ខែអណោះបាទនេះគឺជាបាទច្បាប់ហើយច្បាប់មិនមែនបាទយកលុយត្រឹម2000ដុល្លារមកធ្វើការដោះស្រាយហើយបញ្ចប់រឿងនោះទេបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា